យើងត្រូវតែដើរតាមផ្លូវនេះដើម្បីមានស្ទឹងនៅសត្វតាមកឡូទៀតទេដល់គូដាំងណែនេះឈប់វីឈប់វីអូនឈប់វីឈប់វីណែនេះឈប់វីឈប់វីដល់ខ្លួនឡើងឈប់វីអូនដល់ខ្លួនឡើងអូននេះមិញពើរបស់អ្នកនេះគាត់បានស្លាប់ហើយបានជាដូចនេះទៅវិញឯងទៅឲ្យបានសុខចុះល្ងាចនេះយើងរៀបចំខ្លួនទៅចូលរួមបុណ្យសពអ្នកមីងទី4របស់ឯងទោះបីជាមីងជាអ្នកនៅពីក្រោយពីរឿងនេះរឿងរាជនីភូមិគ្រឹះសាយជូនទស្សនាយប់នេះរៀងរាល់ថ្ងៃច័ន្ទអង្គារពុទ្ធវេលាម៉ោង 8 ដល់ម៉ោង 9 យប់លើកញ្ចក់ទូរទស្សន៍ហងមាស HD TV